រុនឃើញថាបដោតនៅខ្សែទឹកខាងក្រៅដូចជាលឿនបាទបាទមិនទាន់អាចសន្និដ្ឋាននៅឡើយទេបាទចាបាទក៏ប៉ុន្តែហាក់ដូចជាដកខ្សែទឹកខាងក្រៅបាទភូមិសំដកសំសក់សែនជ័យសេរីក៏ប៉ុន្តែជ្រៃមាសបន្ថែមលម្អដល់ទីគេដល់ទីដល់ទីគេដល់តែទីទេជ្រៃមាសបន្ថែមលម្អមើលយកវិញសែនជ័យថែមលម្អបាទដើម្បីស៊ីសងគ្នារវាងជើងទី1និងជើងទី2បាទចានៅសល់តែ6 7ខ្ទង់ទៀតទេយ៉ាងម៉េចទៅហើយជ្រៃមាសបន្ថែមទៀតភូមិខ្សុំក៏មិនធម្មតាដែរបាទនៅសល់តែ3 4នៅសល់តែ2 3ខ្ទង់ទៀតទេបាទពេលនេះឃើញថាភូមិខ្សុំសុកសែនជ័យសេរីសុខីខេត្តកណ្ដាលបានទទួលជ័យជំនះតែបន្តិចបន្តួចទេទៅលើជ្រៃមាសសាគរដែលជួសែនជ័យចានេះសែនជ័យបារមីបោពីរបស់ឯកឧត្តមទេវវិជានៅលោកជំទាវហ៊ុនម៉ាណាការពិសាទឹកខាងក្នុងឈ្នះម្ដងឥឡូវដូរទៅនៅខ្សែទឹកខាងក្រៅកំពុងអានាំមុខកងពិសេសមហាសែននិជារបស់ឯកឧត្តមវិញសំណាងអភិបាលខេត្តកំពង់ស្ពឺទូនេះទូសាលាខេត្តកំពង់ស្ពឺការនៅកំពង់ស្ពឺល្អដាច់គេចាតែឥឡូវមកប៉ះជាមួយនឹងស្វាយរៀងទីសែនជ័យបារមីបូព៌ាឃើញថាការជើងទី1ចាញ់ម្ដងហើយបងចាញ់ម្ដងការជើងទី1ហ្នឹងគាត់អត់ទាន់ឈ្នះតែមិនទាន់ឈ្នះអត់ទាន់ឈ្នះតែឥឡូវជើងទី2ចាប់មើលមើលមិនដឹងយ៉ាងម៉េចទេទីសែនជ័យបារមីបូព៌ានាំមុខទៀតហើយឯស្ថានពណ៌លឿងផ្លូវជាតិលេខ1និងផ្លូវជាតិលេខ4ចាស្វាយរៀងផ្លូវជាតិលេខ1ចាបាទចំណែកឯកំពង់ស្ពឺផ្លូវជាតិលេខ4ក៏ប៉ុន្តែផ្លូវជាតិមែនក៏ប៉ុន្តែទឹកស្ទឹងទេក៏ប៉ុន្តែនៅតែមានទូកលឿនលឿនបាទនៅពេលនេះឃើញថាខ្សែទឹកខាងក្រៅលីសែនជ័យបារមីបូពាខេត្តស្វាយរៀងបាទនៅសល់តែប្រម៉ាំងខ្ទង់ទៀតទេដាច់ហើយបាទលទ្ធផលជ័យជំនះនៅពេលនេះឃើញថាបានតែឌីសែនជ័យបារមីបូពាខេត្តស្វាយរៀងដែលទទួលជ័យជំនះនៅជើងទី2បាទឈ្នះទាំង2ជើងមហានីរីឯមហានីដែលការពិសាទឹកខាងក្នុងនោះទទួលជ័យជំនះបានម្ដងហើយឧបត្ថម្ភដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាជាមួយនឹងជប់ច័ន្ទសែនជ័យរបស់ឯកឧត្តមមកកំហុងបដោមកនៅខ្សែទឹកខាងក្នុងវិញម្ដងទូកទាំងពីរនេះឃើញថាការពីជើងទី1ប្រកាសប្រកាសគ្នាបែបនេះចាក់ដូចជើងទី2ដែរបាទដូចជើងទី2ដែរដូចគ្នាបាទចាក់ទឹកគ្នាបាទទី2នៅលបឿនខែដដែលទេខ្សែទឹកខាងក្នុងនឹងជប់ច័ន្ទសែនជ័យយ៉ាងម៉េចទៅហើយខ្សែទឹកខាងក្រៅដល់ទីយ៉ាងបាទមហានីដល់ហើយបងប្អូននៅខណ្ឌទួលគោកជួយតាមដានជាមួយនឹងខ្ញុំបាទជាអ្នកធ្វើអត្ថាធិប្បាយដល់ហើយដល់ទីយ៉ាងមើលតាមទូទស្សន៍ឲ្យញឹមដល់ដែរក៏ប៉ុន្តែនៅគេហៅថានៅតែបន្តិចទៀតទេបាទជប់ច័ន្ទនឹងកំពុងបន្ថែមលបឿនហើយនៅប្រហែលជា3 4ខ្ទង់ទៀតទេបាទបាទខ្ញុំជួយតាមដានមើលទាំងអស់គ្នាក៏ប៉ុន្តែបាទតែមហានីនៅតែរក្សាលបឿនលឿនដដែលបាទលឿនណាស់គាត់នៅខ្សែទឹកខាងក្រៅម្ដងបាទមហានីដដែលជាអ្នកទទួលបានជ័យជំនះគឺមហានីបានទទួលជ័យជំនះនៅជើងទី2ម្ដងទៀតទៅលើជប់ច័ន្ទសែនជ័យរបស់ខេត្តត្បូងឃ្មុំបងកែងស៊ីហួតធ្វើអត្ថាធិប្បាយមកវាំងនេះដឹងដល់បងប្អូនប្រជាពលរដ្ឋនៅខណ្ឌទួលគោកសบายចិត្តញឹមដាក់ទូទោះទៀតចាខណ្ឌទួលគោកមាន2បាទគឺនេះផងកែវមួយទៀតនេះខ្ញុំសូមជម្រាបជូនថាសវណ្ណពេជ្រការីរបស់ឯកឧត្តមទេសដំត្រីចោមប្រសិទ្ធចាបានដូរទៅនៅខ្សែទឹកខាងក្រៅវិញម្ដងគណៈដែរកាពីជើងទី1នេះឈ្នះម្ដងរួចហើយឈ្នះទៅលើដាច់ជះនេះការីភូមិថ្មីសែនជ័យរបស់ឯកឧត្តមចាកតិបាក់រិះរះបណ្ឌិតចាកៀតឈុនចាឯកឧត្តមកៀតឈុនលោកឧបត្ថម្ភដែលជះនាយករាជភូមិថ្មីសែនជ័យ
ឥឡូវនេះឃើញថាតាមប្រកិបកិតនៅតែប៉ុណ្ណឹងទេបាទប៉ុណ្ណឹងតែជើងទី1សុវណ្ណពេជ្រកេរីទទួលជ័យជំនះចាចាប់កងព័ន្ធទី2នេះច្បាស់ជាមកលេងគ្នានឹងកងព័ន្ធទី2ដែរនៅខាងក្នុងឥឡូវក៏ដូរទៅខាងក្រៅសុវណ្ណពេជ្រកេរីចំណែកឯដេជះអ្នករាជភូមិថ្មីសែនជ័យកចេះនោះបាទគឺត្រឡប់មកថិតមកនៅក្នុងខ្សែទឹកខាងក្នុងវិញសុវណ្ណពេជ្រកេរីមានអាចសន្តានត្រួយចែកខ្ចីស្រស់ល្អណាស់ជើងទី1ឈ្នះម្ដងហើយឥឡូវនេះកញ្ជ្រោងបោកបាយទៀតហើយគាត់តែនៅខ្សែទឹកខាងក្រៅនៅប៉ិនគ្នានៅឡើយទេមិនទាន់អាចថាយ៉ាងម៉េចទេគាត់ខ្សែទឹកខាងក្រៅនាំមកបន្តិចដកបន្តិចហ្នឹងណាសវ័នណាសវ័នពេជ្រីដកបន្តិចហើយសវ័នពេជ្រីរបស់ឯកឧត្តមទេស្រមត្រីចំប្រសិទ្ធចាដូចជាបន្តិចទេដូច